នេះគឺជាប្រទេសដែលមានទំហំតូចជាងគេទាំង6នៅលើពិភពលោកបើយោងទៅតាមអង្គការសហប្រជាជាតិនៅលើពិភពលោកជាងនេះមានរដ្ឋចំនួន195ដែលមានអធិបតេយ្យរបស់ខ្លួននិងមានចំនួនប្រជាជនសរុបប្រមាណ 7.5 លាននាក់សម្រាប់ប្រទេសតូចៗមិនសូវមានអ្នកណាបានស្គាល់នៅឡើយហើយតែនេះគឺជាប្រទេសតូចៗទាំង6ដែលអេដមីននឹងបង្ហាញបងប្អូនឲ្យបានស្គាល់នៅក្នុងវីដេអូមួយនេះនៃរីទី1រដ្ឋបូរីវ៉ាទីកង់បូរីវ៉ាទីកង់ត្រូវបានគេចាត់ទុកជារដ្ឋអធិបតេយ្យមួយដែលមានផ្ទៃដីត្រឹមតែ44ហិកតាតែប៉ុណ្ណោះនិងមានប្រជាជនរស់នៅទីនោះប្រមាណ 1,000 នាក់ដែលស្ថិតនៅក្នុងប្រទេសអ៊ីតាលីនិងត្រូវបានគេស្គាល់ថាជាព្រះវិហាររ៉ូម៉ង់កាតូលិកដ៏ធំមួយរបស់ពិភពលោកផងដែរទី2រដ្ឋបូរីម៉ូណាកូម៉ូណាកូមានផ្ទៃក្រឡាត្រឹមតែជាង2គីឡូម៉ែត្រការ៉េតែប៉ុណ្ណោះដែលស្ថិតនៅក្នុងតំបន់ Frank Rivera ឈូងសមុទ្រមេឌីទែរ៉ាណេនៃប្រទេសបារាំងមានប្រជាជនប្រមាណ 40,000 នាក់តែប៉ុណ្ណោះហើយវាគឺជាតំបន់ទេសចរដ៏ទាក់ទាញបំផុតនៅក្នុងពិភពលោកផងដែរទី3ប្រទេសទូវ៉ាលូទូវ៉ាលូគឺជាប្រទេសមួយដែលមានប្រជុំកោះតូចៗចំនួន6នៅកណ្ដាលមហាសមុទ្រប៉ាស៊ីហ្វិកដែលស្ថិតនៅចន្លោះរដ្ឋ Queensland ប្រទេសអូស្ត្រាលីដែលមានផ្ទៃដីសរុបប្រមាណ26គីឡូម៉ែត្រការ៉េនិងមានប្រជាជនប្រមាណ 11,000 នាក់តែប៉ុណ្ណោះទី4សាធារណរដ្ឋ San Marino San Marino គឺជារដ្ឋអធិបតេយ្យចំណាស់ជាងគេបំផុតដែលសម្បូរទៅដោយព្រះវិហារនិងប្រាសាទចាស់ៗជាច្រើនផងដែរសាធារណរដ្ឋ San Marino មានផ្ទៃដីសរុបប្រមាណ 61.2 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅប្រមាណ 33,000 នាក់លេខរៀងទី5សាធារណរដ្ឋ Nauru សាធារណរដ្ឋ Nauru មួយនេះមានទីតាំងស្ថិតនៅទ្វីបអូសេនីនៃប្រទេសអូស្ត្រាលីដែលមានរាងកោះជារង្វង់មូលអមជាមួយធម្មជាតិដ៏ស្រស់ត្រកាលដ៏គួរឲ្យចង់គយគន់សាធារណរដ្ឋ Nauru មានផ្ទៃក្រឡាប្រមាណ21គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុប 12,000 នាក់និងលេខរៀងទី6នោះគឺសាធារណរដ្ឋ Maldives Maldives គឺជាប្រទេសតូចជាងគេបំផុតនៅតំបន់អាស៊ីនេះមានផ្ទៃដីសរុបប្រមាណ300គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណ 551,000 នាក់ជាមួយនឹងទេសភាពដ៏អស្ចារ្យប្រទេសម៉ាល់ឌីវបានទាក់ទាញភ្ញៀវទេសចរយ៉ាងច្រើនក្នុងមួយឆ្នាំផងដែរសូមអរគុណបងប្អូនអរគុណដែលបានទស្សនានៅវីដេអូមួយនេះប្រសិនបើគិតថាវាមានប្រយោជន៍គឺសូមបងប្អូនកុំភ្លេចចុច Like ក៏ដូចជា Share នៅវីដេអូមួយនេះទៅដល់បងប្អូនជាទាំងអស់គ្នាដើម្បីទទួលបាននូវចំណេះដឹងថ្មីៗផងដែរសូមអរគុណជួបគ្នានៅវីដេអូក្រោយ